ខ្ញុំបាទឆ្លាក់ឡើងពីកម្មវិធីវិទ្យុវ៉ារីតាអាស៊ីសំឡេងផ្សាយពីព្រះសហគមន៍កាតូលិកកម្ពុជាលោកអ្នកជាទីគោរពនៅក្នុងថ្ងៃនេះដែរដូចសពមួយដងអញ្ចឹងលោកអ្នកនឹងបានជ្រាបនៅក្នុងនីតិសំណួរនឹងចម្លើយអំពីព្រះសហគមន៍កាតូលិកបាទនៅក្នុងថ្ងៃនេះយើងនឹងឆ្លើយតបទៅនឹងសំណួររបស់ប្រិមិត្តដែលបានចោទសួរមកកម្មវិធីយើងខ្ញុំផងដែរបាទសំណួរដែលបានចោទសួរនៅក្នុងថ្ងៃនេះគឺជំនឿបានផ្ដល់អ្វីខ្លះទៅដល់អ្នកជឿប្រិមិត្តនៅក្នុងនាទីនេះផងដែរយើងក៏មានការអញ្ជើញចូលរួមបកស្រាយពីសំណាក់លោកបូជាចាអេមីដាល់ប្រង់ស្វ័រដែលសប្តាហ៍នេះលោកកំពុងតែបំពេញបេសកកម្មបំរើព្រះសហគមន៍នៅក្នុងភូមិភាគកំពង់ចាមផងដែរលោកអ្នកដើម្បីជ្រាបឲ្យកាន់តែច្បាស់សូមចូលរួមតាមដានស្ដាប់នៃការបកស្រាយរបស់លោកដូចខាងក្រោមនេះបាទខ្ញុំមានជំនឿមិនផលប្រយោជន៍អ្វីខ្លះជាដំបងដូចជាជំនឿមិនផ្ដល់អ្វីសោះបើសិនជាខ្ញុំភ្ញាក់ជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់ខ្ញុំដូចជាមិនទទួលអ្វីសោះខ្ញុំផ្ទុយទៅវិញខ្ញុំខាត់ខ្ញុំត្រូវតែចែកទ្រព្យសម្បត្តិដល់អ្នកដទៃខ្ញុំត្រូវតែព្យាយាមលើកលែងទោសឲ្យគេព្យាយាមធ្វើអំពើល្អសម្រាប់គេដូចជាខាត់មែនទែនដូច្នេះបើសិនជាខ្ញុំមានជំនឿហាក់ដូចជាខ្ញុំអត់បានទទួលផលប្រយោជន៍ផ្ទុយទៅវិញខ្ញុំខាត់មែនទែនប៉ុន្តែតាមពិតជំនឿផ្ដល់ផលផ្លែផលប្រយោជន៍ជាច្រើនមែនទែនប៉ុន្តែផលខាងវិញ្ញាណមិនខាងរូបកាយគឺបើសិនជាខ្ញុំជឿថាព្រះជាម្ចាស់ជាព្រះបិតារបស់ខ្ញុំខ្ញុំទីមួយខ្ញុំមិនខ្លាចអនាគតពីព្រះបិតាទាំងតែថែរក្សាកូនដូចជាស្រឡាញ់របស់ខ្លួនជាខ្ញុំភ្ញាក់ជីវិតទាំងស្រុងតើព្រះជាម្ចាស់ជាព្រះបិតារបស់ខ្ញុំខ្ញុំមិនខ្លាចទេខ្ញុំជាកូនដូចជាស្រឡាញ់របស់ព្រះអង្គទីពីរខ្ញុំស្គាល់អំពីដំណ ্লাই របស់ខ្ញុំខ្ញុំជាកូនរបស់ខ្ញុំជាបុត្រារបស់ព្រះដែលបានបង្កើតអ្វីៗសពសារពើក្នុងពីពួកទាំងមូលពិតជាអចាមែនទែនខ្ញុំមានតណ្ហាដល់ខ្លាចនោះដល់ខ្ញុំពូមែនខ្ញុំជាកូនខ្ញុំជាបុត្រានៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទរបស់ព្រះបិតាពិតមែនហើយមួយទៀតបើសិនជាខ្ញុំមានជំនឿខ្ញុំជាជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់ខ្ញុំមិនខ្លាចសេចក្តីស្លាប់ពីពួកខ្ញុំនឹងរួមរស់ជាមួយជាមួយព្រះអង្គអរគុណជាណិតសេចក្តីស្លាប់គាត់តែជាកាត់ឆ្លងពីលោកនេះឈ្មោះតើលោកខាងមុខរួមជាមួយព្រះយេស៊ូវរួមស្លាប់ជាមួយព្រះយេស៊ូវនៅលើជីវិតខ្ញុំរួមរស់ជាមួយព្រះអង្គដែលបានរស់ឡើងវិញដូច្នេះខ្ញុំមិនសូមខ្លាចខ្ញុំខ្លាចតិចតែខ្ញុំមិនសូមខ្លាចអំពីសេចក្តីស្លាប់ខ្ញុំជឿថាមានអនាគតពិតប្រាកដមែនជំនឿជួយឲ្យខ្ញុំបន្តអត់ណៃដល់ជីវិតរបស់ខ្ញុំពីពោបាសិនជាខ្ញុំមានជំនឿខ្ញុំចង់អរព្រះគុណព្រះជាម្ចាស់ខ្ញុំចង់ធ្វើល្អចង់ពោប្រៃអង្វិញគឺខ្ញុំមានទំនាក់ទំនងជាមួយព្រះបិតាក្នុងក្នុងការទីឋានហើយខ្ញុំព្យាយាមជួយអ្នកដទៃស្រឡាញ់អ្នកដទៃជាគុលដោតមីក្នុងក្នុងជីវិតរបស់ខ្ញុំខ្ញុំព្យាយាមស្រឡាញ់គេធ្វើគប់បែបយ៉ាងដើម្បីបង្ហាញសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះខ្ញុំនិងចំពោះគេដែរជាខ្ញុំមានគុណដោះច្បាស់លាស់នៅក្នុងជីវិតរបស់ខ្ញុំប្រកាសដំណើរដោយពាក្យសម្ដីផងដោយគិតកលអរដែលខ្ញុំប្រព្រឹត្តចំពោះគេដែរមួយទៀតបើសិនជាខ្ញុំមានជំនឿខ្ញុំមានសេចក្តីសង្ឃឹមមែនខ្ញុំមានសេចក្តីសង្ឃឹមថាទូបីខ្ញុំមានទុក្ខលំបាកអេឡូនីខ្ញុំសង្ឃឹមថាអនាគតខ្ញុំនឹងរួចពីទុក្ខលំបាកនោះហើយនឹងទទួលសុភមង្គលដោយព្រះយេស៊ូវបានរងទុក្ខលំបាកនៅ le pandémie ប៉ុន្តែ
ហើយព្រះអង្គមានព្រះជន្មរបស់លោកវិញគង់នៅខាងស្ដាំព្រះបិតាព្រះយេស៊ូវបានស្វែងរកគុណទេទួដូច្នោះសង្គមហានានបានដូចជាប្រយុទ្ធប្រឆាំងនឹងអ្នកធំបានជាព្រះជាម្ចាស់បានដល់រង្វាន់ឲ្យព្រះអង្គបានដែលបានទទួលព្រះជន្មដូច្នេះខ្ញុំមានសេចក្តីសង្ឃឹមថាក្នុងគ្រាលំបាកគ្រាលំបាកមានតែមួយរយៈប៉ុណ្ណោះទេខ្ញុំជឿថាព្រះជាម្ចាស់នឹងរកគុណទេទួឲ្យខ្ញុំនឹងដល់ព្រះជន្មទួលរបស់ព្រះអង្គឲ្យខ្ញុំជាជំនឿបានផលផ្លែខាងវិញ្ញាណជាច្រើនខាងរូបកាយប្រហែលជាមានដែរក្នុងលោកនេះមានដែរមកតែខ្ញុំគិតថាជំនឿជាផលផ្លែបដលផលផ្លែខាងវិញ្ញាណហើយនឹងវិញ្ញាណសំខាន់ជាងរូបកាយមែនពីព្រោះនៅខយរូបកាយនឹងរលួយក្នុងដែរប៉ុន្តែវិញ្ញាណនឹងមានជីវិតអស់កលជានិច្ចដូច្នេះសូមឲ្យយើងថែទាំវិញ្ញាណរបស់យើងដោយអង្គរងជំនឿដែលយើងទទួលពីព្រះជាម្ចាស់ជាប្រាំណៃទានរបស់ព្រះជាម្ចាស់អង្គរងជំនឿឲ្យបានច្បាស់លាស់ដើម្បីបានជីវិតអស់កលជានិច្ចហើយដើម្បីជីវិតឲ្យបានពេញលក្ខណៈនៅទីនេះហើយអាមែនលោកអ្នកជាទីគោរពរាប់អានដោយសារតែពេលវេលាមានកំណត់ពីកម្មវិធី With You Veritas Asia សំឡេងផ្សាយពីព្រះសហគមន៍កាតូលិកក្នុងនេតិសំណួរនិងចម្លើយក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរពីកម្មវិធីសូមថ្លែងអំណរគុណដល់លោកអ្នកដែលបានចូលរួមទស្សនាការផ្សាយក៏ដូចជាស្វាគមន៍រាល់សំណួរនិងចម្ងល់របស់លោកអ្នកលោកអ្នកអាចផ្ញើសារមកកាន់ប្រអប់សម្បត្តិ OVA ខ្មែរឬក៏ comment នៅខាងក្រោមវីដេអូពីកម្មវិធីនឹងអញ្ជើញលោកបុជាចាចូលរួមបកស្រាយបាទនៅពេលនេះខ្ញុំបាទឆាក់ឡាំងរួមនឹងសហការីទាំងអស់នៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលា